បាទអនុញ្ញាតជំរាបសួរបាទពុកម៉ែបងប្អូនដែលស្រឡាញ់វិស័យកសិកម្មបាទខ្ញុំហាឆនបាទចាស់កសិដ្ឋាន400ដែលមានទីតាំងនៅក្នុងស្រុកកៅសមាខេត្តមណ្ឌលគិរីខណៈពេលនេះបាទខ្ញុំបាទសូមធ្វើវីដេអូ review ជូនអំពីការប្រើប្រាស់វ៉ាក់សាំងបាទទៅលើប្រភេទមាន់ដែលមាននៅក្នុងកសិដ្ឋាន400ពូជមាន់នេះគឺថ្លៃណាស់បងណាមកគូចាប់ពី200ដុល្លាររហូតដល់500ដុល្លារណាតាមកម្រិតរបស់វាហើយបងប្អូនឆ្ងល់ថាម៉េចក៏លក់200ដុល្លារ300ដុល្លារ400ដុល្លារតាមកម្រិតវាបងប្អូនស្អីក៏មានកម្រិតរបស់វាដែរអញ្ចឹងមាន A មាន B មាន C ជាងទៅណាបាទអញ្ចឹងនេះគាត់ប្រើប្រាស់វ៉ាក់សាំងហើយបានេះគឺទៅអាយុ1ឆ្នាំទេបាទហើយនោះសមាជិកវាមេបាទហើយនេះបាឥឡូវនេះគឺគាត់បានប្រើប្រាស់នៅប្រភេទវ៉ាក់សាំងបាទដើម្បីចាក់នេះគាត់ទៀតអនុវត្តផ្ទាល់ណាបាទឥឡូវមាន់នេះដូចខ្ញុំបញ្ជាក់ចឹងឥឡូវយើងទៅមើលមាន់ទៀតថ្លៃជាងមាន់នឹង2ដងបាទថ្លៃជាងមាន់នេះ2ដងបាទឥឡូវយើងបានប្រើប្រាស់វ៉ាក់សាំងហើយហើយយើងបន្តទៅធ្វើវ៉ាក់សាំងមួយទៀតបាទនេះពូជមាន់នេះគឺថ្លៃណាបាទថ្លៃខ្ញុំនិយាយថាថ្លៃថ្លៃឲ្យកូនវាមកមុំក៏មកគូ50ដែរឬក៏150ដែរមកគូដល់100បាទចាំមើលមេបាដឹងហើយបងណានេះបាទបងប្អូនឃើញហ្នឹងបាទបាទពណ៌ផ្លាទីននៃនឹងពណ៌គេហៅថាពណ៌ផ្លាទីននៃនឹងពណ៌រោមមាសអានោះរោមមាសរោមមាសអានេះរោមប្រាក់ផ្លាទីនណាបាទនេះចឹងបាទគាត់ចាប់តាមអនុវត្តឲ្យចាក់វ៉ាក់សាំងតែម្ដងបាទហើយសំណួរសួរថាលោកគ្រូអ่ะចុះបើគាត់ចាក់ទៅងាប់ធ្វើម៉េចពីព្រោះខ្ញុំបានបរៀនគាត់ហើយហើយបាទអញ្ចឹងខ្ញុំហ៊ានទទួលខុសត្រូវខ្ញុំហ៊ានបរៀនណាទោះបីជាតម្លៃមន់ថ្លៃមិនច្បាស់សំខាន់គឺគាត់ច្បាស់ហើយពេលដែលគាត់ធ្វើគឺគាត់មានទំនុកចិត្តថាមាន់គាត់ថ្លៃហើយហើយរៀនហើយគាត់ចាក់អញ្ចឹងមានន័យថាយើងទទួលបាននៅប័ណ្ណវិសោធន៍ពិតជំនាញពិតក្នុងការធ្វើហ្នឹងបាទអញ្ចឹងអត់មិនមែនចេះតែថានិយាយហើយអត់ហ៊ានឲ្យគាត់ធ្វើទេណាគឺយើងឲ្យគាត់អនុវត្តខ្លួនឯងទាំងអស់ទាំងចាក់ហើយទាំងចាក់ណាបងប្អូនហើយមិនមែនតែប៉ុណ្្នឹងទេនៅមានច្រើនទៀតគាត់នឹងចាប់ដើមតាមប្រភេទអាយុកាលនេះតើតើអស់សរុបនេះបាទហើយបន្តមកទៀតយើងចូលវ៉ាក់សាំងមួយទៀត KTG អញ្ចឹងយើងចាក់បន្តទៀតណាឥឡូវយើងចាប់តាមចាក់ទៅមកបាទអញ្ចឹងពពួកមាន់នេះគឺឲ្យឈ្មោះថា Wild Dog បាទ Wild Dog គឺជាប្រភេទពូជមាន់ខាងអឺរ៉ុបទេឥឡូវគាត់ចាប់តាមធ្វើវ៉ាក់សាំងមកបាទនេះសាច់ដុំទ្រូងវាប្រហែលឃើញណាបាទហើយទីទៀតគាត់នឹងចាក់នេះបាទបាទអញ្ចឹងពេលដែលយើងមករៀនហើយយើងអនុវត្តផ្ទាល់អញ្ចឹងគឺជួយឲ្យយើងច្បាស់ហើយមិនធម្មតាមិនចាប់លេងលេងមើលញើសគាត់ហូរស្រក់តក់តក់អីហ្នឹងមានន័យថាគឺធ្វើដោយការយកចិត្តទុកដាក់ហើយនឹងធ្វើដោយភាពបាទអត់ធ្មត់ពោះបាទព្រោះយើងចិញ្ចឹមសត្វយើងដឹងហើយអត់ធ្មត់ពោះណាបាទមិនមែនថាធ្វើឲ្យតែរួចពីដៃមិនមែនថាធ្វើឲ្យតែបានទេណាបងប្អូនមើលឲ្យមាន់ខ្លាចខ្លាចបាទហើយមើលមៀតវាគីឡូវាគឺដឹងស្រាប់ហើយបាទអញ្ចឹងបាទយើងនៅណាយើងឃើញស្អាតហើយមកអ្នកមើលផ្សេងផ្សេងទៀតចុងកាលមាន50 100គឺស្អាតឃើញស្អាតហើយណាអរគុណអ្នកអត់បានរាប់អានខ្ញុំកុំភ្លេចណាចុច like ហើយនឹង follow ដើម្បីទទួលបាននូវវីដេអូរបស់ខ្ញុំបន្តបន្តទៀតណាបាទអញ្ចឹងនឹងឃើញសាច់ដុំវាចង់ស្មើណាសាច់ទ្រូងវាបាទផ្លុំមកឆែកទៅនេះនេះបាទទេនឹងឃើញគាត់ចាក់ណាគាត់ចាក់នេះបាបាប្រភេទវ៉ាយដកបាទកុំដាក់ចឹងចាគេឆ្អឹងពេកព្រមនឹងតំណាងតិចចាប់ពាក់កណ្ដាលមិនចូលបានកុំលិចពេកអូខេណាឃើញយើងអនុវត្តផ្ទាល់ហើយយើងបង្ហាញគាត់ផ្ទាល់ហើយតកតនឹងការប្រើប្រាស់វ៉ាក់សាំងនេះខ្ញុំនិយាយថាវ៉ាក់សាំងបែបវិទ្យាសាស្ត្រណានៅបែបធម្មជាតិទៀតអញ្ចឹងមានន័យថា
ពីរនឹងគុំគ្នាបានយើងអាចទប់បាន80ទៅ90%ខែខ្លះ100%បាទហ្នឹងសម្រាប់មេគឺសឹងតែ 100% រាល់សឹងតែមេសឹងតែ99ហើយយើងអាចគ្រប់គ្រងបានប៉ុន្តែបើកូនអាហ្នឹងដោយសារវាដីកោគ្នាជួនកាលទៅកម្ដៅវាដាច់ភ្លើងដែរអាហ្នឹងយើងមិនបានគ្រប់គ្រងប៉ុន្តែបើមេយើងប្រើទាំងធម្មជាតិទាំងបែបវិទ្យាសាស្ត្រអញ្ចឹងបងប្អូនដើរមើលមកស្រឡាញ់បាទហើយក៏មានអ្នកធ្វើបាបយើងដែរយកមេរោគមរណៈនៅក្នុងទ្រុងមាន់យើងគេថាឆ្លងជំងឺអីយកដើម្បីធ្វើបាបអញ្ចឹងព្រោះមានអ្នកម៉ូតូណាខ្ញុំគាត់ខ្ញុំនិយាយបន្ថែមឯងមានកន្លងមកមានអ្នកបោះមន់ចូលអ្នកអីគឺមានប៉ុន្តែសំខាន់គឺយើងការពារខ្លួនឯងឲ្យបានទេតែប៉ុណ្្នឹងឯងបាទអរគុណបងប្អូនមិនមែនធ្វើតែប៉ុណ្្នឹងទេឥឡូវខ្ញុំថតវីដេអូ review ឲ្យបងមើលថែមនេះនៅមន់នេះទៀតក៏ច្រើនដែរនេះបងប្អូនណានេះឃើញហ្នឹងតែត្រូវធ្វើទៀតឃើញណាបាទបងប្អូនឃើញណានេះនេះក៏ត្រូវធ្វើទៀតនេះទៀតនេះក៏ត្រូវធ្វើទៀតណាឃើញណាបាទចឹងមិនមែនធ្វើតែប៉ុណ្្នឹងទេណានៅធ្វើច្រើនទៀតណាឃើញណាបាទហ្នឹងគាត់ចាប់ពីត្រង់នោះដេញមករហូតណាមន់ស្រែមន់ស្គួយមន់កាំបាទបងប្អូននេះឃើញចេះតែធ្វើណាឃើញណាមិនមែនតិចទេបាទបងប្អូនឃើញណានេះក៏ត្រូវធ្វើទៀតណាណាណាបងប្អូនឃើញណាចឹងដូចខ្ញុំបញ្ជាក់ចឹងណាបងប្អូនបាទយើងបរៀនគាត់ឲ្យគាត់ចេះគាត់អាចធ្វើបានណាបាទអរគុណ